Hello everyone, for today's video, I'm going to be sharing with you how to make banana bread at home. សម្រាប់នំប៉័ងចេកនេះគឺមានរសជាតិឈ្ងុយឆ្ងាញ់ពិសាខ្លាំងមែនទែនជាពិសេសមានក្លិនក្រអូបឈ្ងុយឈ្ងប់តែម្ដងដោយសារថាយើងប្រើចេកទុំជោយកមកធ្វើនំប៉័ងនេះដូច្នេះហើយធ្វើឲ្យនំប៉័ងនេះមានក្លិនក្រអូបឈ្ងុយឈ្ងប់ហើយក៏មានរសជាតិឆ្ងាញ់ពិសាផងដែរដូច្នេះដើម្បីកុំឲ្យខាតពេលយូរសូមអញ្ជើញបងប្អូនទៅតាមដានទស្សនាពីរបៀបធ្វើទាំងអស់គ្នាហើយដើម្បីទទួលបានវីដេអូជាមួយនឹងមុខម្ហូបថ្មីៗជាបន
sen tiet dambei oi kwat ban cheh pi robiep tveu nom pang cheik ni phong dai cha lai nei yeung ning chap na mok tveu nom pang cheik robas yeung teang ah khnia okay let's get started cha chi dambong bong ah keu yeung trai mien phlai cheik chumnuon 4 phlai hai phlai cheik ni trai ta chi phlai cheik dai tom cho keu yeung trai prae phlai cheik dai tom cho dai sambok phlai cheik ning keu mien oj oj khmai khmai tuut tuut nei leu ning doich dai bong bon ban khoe ancheng nuh mien nai tha cheik robas yeung tom cho neu pe dai yeung yok cheik tom cho baep ni mok tveu nom pang robas yeung nuh mien khlan kroop chmuoy chngup lo firstly you will need 4 ripe bananas bạn tọt một tiết dưỡng nên chập đàm bọ sầm bọ chế chén hơi đặt phai chế dưỡng từ khăn chan thông muối. Now we are going to peel all the banana skin off and put all the bananas in a large bowl. Bạn tọt một tiết bằng bọn ai pra gồm bắt dụng một cặp phai chế rồi bằng dưỡng nắng ao từ chìa đông tôi tới. Then you can use a knife to cut all the bananas into small pieces. Hai bạn tọt một dưỡng dưỡng trời pra xóm làm bay một bài chế nắng. Chà, một bài bì hay bài chân mất. Then you can use a fork to mash all the bananas. Sakot vi tới bai chứ na bong bon cha. Srua thvoe te nom pang cheik nung ke srua thvoe men ten hai mien ru chit chngang chit phong. Bong bon yo so mau sakot vi chang te. Cha sakot ai vi bai te hai cheik yeung tom chang sanok sakot te sakot ta tam ting ting nung bai cha hai. Lại nãy dân sạc cọt mọt à hả dân sạc cọt và bài cái lại nha đại miên đông thông thông nó dân sạc cọt ảnh mọt bàn lỡ nha chà bàn nâng bàn hay là bài mọt hay lời nãy bàn tọp bì dân cân chay bà dân bài à hả dân có trời bật thêm cho mùi nâng chạp bà nam á dân đã ẩm bắn mùi thị buôn sạp rìa cà phê. After we mash all the bananas, then we can add 1/4 teaspoon of salt in the banana mixture. Cha bon tom mok tiet yeung ko trau prae skor so chumnuon 3 phiek 4 ka won. Keu knong 1 ka won ning yeung chai chi 4 yeung yok 3 phiek. Then we can add 3/4 cup of sugar in. Bon tom pe yeung chak skor so chou ruoch hao yeung ko yok som ning yok mok ko vi oi chou khnie sop chmuoy ning labai cheik robas yeung ning teu. Then use a fork to mix the sugar and the banana mixture until everything is well combined. Cha lai ni bon tom pe yeung ko skor hao ning cheik robas yeung sop khnie oh hao. Cha lai ni yeung ko trau prae vanilla extract ke chi khlan vani yeung trau prae chumnuon kanla slaprie bai cha ani yeung dak yo khlan oy vi nom robas yeung mien khlan kroop chmuoy cha. Then I'm going to add half a tablespoon of vanilla extracts in. This will help our banana bread smell really good. Bon tom mok yeung ko vi chou khnie chmuoy ning labai cheik robas yeung ning teu. Then I'm going to add 1/3 cup of melted unsalted butter. Bạn tọt một tiết dân trời bà bờ rớ chùm nguồn mùi phía bày cao vốn. Bờ ní kì dân dột vì tư rùm lý. Vì chìa bộ phết bờ đã ạc mình chìa bà đã chỉ tư tới dân hai thả bờ sạp. Bà xin chỉ bọn bọn ạc chân bà bờ rư kì dân ạc mình bờ rớ. Dân ai bà bình cha chùm nguồn vinh cậu bàn đài. Rư kì bọn bọn chân bà chỉ bình ô lưu vinh cậu bàn đài. Kì ra thả bình ô lưu về miền khlân khlân bình tịch. Proei preng au leu ba men khlan na bong paon ban top mok tiet jeung ko trau prae tak dah ko chumnuon 2 slaprie bai ni chi tak dah ko srah dai jeung hau tha whole milk. Then I'm going to use 2 tablespoons of whole milk. Then mix all the ingredients well together. Ban top mok tiet jeung trau ko kreum som tang ah nang tiang bara tak dah ko chmuoy nang labai cheik robas jeung nang oi chou khnie ban sap lo cha jeung ko vi taich taich chang tae tiet tiet nang ko vi chou khnie sap lo hai.
សម្រាប់នំប៉័ងចេកនេះគឺងាយស្រួលធ្វើមែនតើបងប្អូនដោយសារថាគ្រឿងផ្សំវាក៏តិចហើយយើងក៏អាចមានត្រូវការញីម្សៅឬក៏វ៉ៃម្សៅអីដូចនំប៉័ងយើងធម្មតាទូទៅដែរហើយវាក៏មានរសជាតិឈ្ងុយឆ្ងាញ់ពិសាផងដែរចា៎ឥឡូវនេះឃើញថាល្បាយចេកបងយើងបានចូលគ្នាសព្វល្អហើយ ចា៎បន្ទាប់មកទៀតយើងក៏ត្រូវគោះពងមាន់ចំនួន2គ្រាប់ដាក់ចូលទៅសម្រាប់ពងមាន់នេះគឺយើងប្រើទាំងអស់ទាំងសនិងលឿងគឺយើងយកទាំងអស់ Now I'm gonna crack 2 whole eggs in and then use a fork to whisk the egg and all the other ingredients well together until everything is well combined. បន្ទាប់មកទៀតយើងក៏ត្រូវប្រើសមយើងដដែលនឹងដើម្បីយកមកវាយពងមាន់របស់យើងដើម្បីឲ្យពងមាន់របស់យើងនឹងបានចូលគ្នាជាមួយនឹងល្បាយចេកហើយនឹងគ្រឿងផ្សំដទៃផ្សេងទៀតដែលនៅក្នុងចានទាំងអស់ហ្នឹង ចា៎នៅត្រង់កន្លែងនេះគឺខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនបន្តិចថានៅក្នុងការវាយពងមាន់ជាមួយនឹងគ្រឿងផ្សំដទៃផ្សេងទៀតហ្នឹងគឺយើងមិនចាំបាច់ត្រូវវាយវាឲ្យតទៅឡើងទេគឺយើងគ្រាន់តែវាយបំបែកពងមាន់ហ្នឹងឲ្យបានចូលគ្នាសព្វល្អជាមួយនឹងល្បាយចេកក៏ដូចជាគ្រឿងផ្សំដទៃផ្សេងទៀតនៅក្នុងចានទាំងអស់ហ្នឹងទៅគឺបានហើយ ចា៎ឥឡូវនេះឃើញថាពងមាន់និងគ្រឿងផ្សំទាំងអស់ហ្នឹងយើងបានវាយបញ្ចូលគ្នានឹងបានសព្វល្អហើយសម្រាប់គ្រឿងផ្សំទឹកទឹកហ្នឹងគឺរួចរាល់ហើយយើងនឹងងាកទៅលាយគ្រឿងផ្សំស្ងួតស្ងួតវិញម្ដង Okay, now our wet ingredients are all done. Just set it aside. So now we're gonna start mixing our dry ingredients. ចាសសម្រាប់គ្រឿងផ្សំស្ងួតស្ងួតគឺយើងប្រើតែ២មុខទេគឺយើងប្រើម្សៅអបផពផ្លាវើដែលយើងហៅថាម្សៅមីហើយនិងម្សៅបេកគីងផាវឌឺសម្រាប់បេកគីងផាវឌឺនេះគឺជាម្សៅដុតនំដែលយើងតែងតែប្រើសម្រាប់ដុតនំទូទៅដើម្បីឲ្យនំរបស់យើងនឹងឡើងហើយនេះគឺជាកំប៉ុងបេកគីងផាវឌឺដែលខ្ញុំប្រើហ្នឹងបងប្អូនចាឥឡូវនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបវាស់ម្សៅសម្រាប់ម្សៅនេះបងប្អូនគ្រាន់តែយកកាវចោកម្សៅនឹង
ับให้บะซั่นจิบ่องๆถลังคือวิสมาตะนัง280กรัมOkay, now for the dry ingredients, we will need to use 2 cups of all purple flour plus 2 teaspoons of baking powder. For measuring the flour, make sure you just scoop it full and use something flat to level the top. For these 2 cups, it's about 280 grams. ហើយបន្តមកទៀតយើងក៏ត្រូវប្រើកន្ត្រង់ដើម្បីយកមករែងម្សៅជាមួយនឹង baking powder របស់យើងសម្រាប់ baking powder គឺយើងត្រូវការប្រើចំនួន2ស្លាបព្រាកាហ្វេគឺយើងវាល់វាមករៀបស្មើមាត់ស្លាបព្រាគឺយើងអត់យកឲ្យវាហៀរកំប៉ុងទេចា៎គឺបងប្អូនគ្រាន់តែជោគវាឲ្យពេញមកបើសិនជាឃើញវាហៀរកំប៉ុងយើងយកវាមកឈូសពង្រាបជាមួយនឹងកែមកំប៉ុងហ្នឹងដើម្បីឲ្យស្មើមាត់ស្លាបព្រាទៅគឺបានហើយចា៎ So now I'm gonna add 2 teaspoons of baking powder. You just scoop it full and make sure to level the top.ចា៎ឥឡូវនេះបន្តមកទៀតយើងនឹងរែងម្សៅ baking powder និងម្សៅមីរបស់យើងនឹងដាក់ចូលទៅក្នុងចានចេករបស់យើងតែម្ដង Now I'm going to sift the flour and the baking powder together into the banana mixture ចា៎បងប្អូនសម្រាប់ការរែងម្សៅនេះគឺសំខាន់ខ្លាំងណាស់យើងត្រូវតែរែងម្សៅយើងបែបនេះដើម្បីឲ្យម្សៅយើងក៏ដូចជា baking powder នឹងបានម៉ដ្ឋល្អទៅជាល្បាយម៉ដ្ឋបើសិនជាយើងមិនរែងបែបនេះទេម្សៅក៏ដូចជា baking powder របស់យើងនឹងវាអាចនៅជាកកដំដុំណាចាយើងអត់ចង់បានអញ្ចឹងទេចាចា៎ឥឡូវនេះបន្តពីយើងរែងម្សៅរបស់យើងហើយយើងនឹងចាប់ផ្ដើមកូរម្សៅហើយនឹងល្បាយចេករបស់យើងនឹងឲ្យចូលគ្នាបានសព្វល្អ So now after you sift the flour and the baking powder into the banana mixture now we're going to start mixing the dry ingredients and the wet ingredients well together until everything is well incorporatedចា៎យើងកូរអញ្ចឹងរហូតឲ្យចូលគ្នាសព្វល្អណាបងប្អូនទាំងម្សៅជាមួយនឹងចេកនឹងបានសព្វល្អតតែវាអស់ដូចថាបានទៅជាល្បាយតែមួយហើយវាម៉ត់ល្អអត់មានខ្លាំគេហៅថាដុំដុំណាកកដុំដុំណាចា៎ Just keep mixing it until there are no lumps and the batter becomes smoothចាបងប្អូនយើងកូរវាទៅឥឡូវហ្នឹងវាចូលគ្នាជ្រាបចូលគ្នាច្បាស់ហើយអត់ប្រហាក់កូរវិញនេះហ៎ច
ចាឥឡូវនេះម្សៅរបស់យើងជាមួយនឹងលបាយជ័យរបស់យើងយើងបានកូរវាចូលគ្នាសព្វល្អហើយដោយដែលបងប្អូនបានឃើញអញ្ចឹងឥឡូវហ្នឹងវាទៅជាលបាយតែមួយហើយគឺយើងអត់មានឃើញម្សៅកកដំដំនៅលើនឹងទៀតទេដោយដែលបងប្អូនបានឃើញអញ្ចឹងគឺវាម៉ត់ល្អមែនតើចូលគ្នាទៅជាលបាយតែមួយណាចាប៉ណ្ណឹងគឺបានហើយហើយបន្តមកទៀតបើសិនជាបងប្អូនចង់ដាក់តំណប់តាពាំងបាយជូរចា យើងអាចដាក់តំណប់តាពាំងបាយជូរចូលក្នុងនឹងបានប៉ុន្តែដោយសារថាកូនៗខ្ញុំគាត់អត់ចូលចិត្តញ៉ាំគ្រាប់តាពាំងបាយជូរដាក់នៅក្នុងជាមួយនឹងម្សៅនំប៉័ងនឹងទេដែលស្វាយអញ្ចឹងហើយខ្ញុំគឺខ្ញុំអត់ប្រើតំណប់តាពាំងបាយជូរដាក់ចូលទេតែបើសិនជាបងប្អូនចូលចិត្តណាបងប្អូនអាចដាក់បានហើយមួយទៀតគេហៅថាវ៉លណាត់ចា៎មួយទៀតគឺវ៉លណាត់វ៉លណាត់នេះគឺជាដូចជាគេហៅថាវ៉លណាត់នឹងដូចសណ្តែកដីអានេះគឺល្អចា៎ វ៉ណាត់នឹងបើសិនជាបងប្អូនចូលចិត្តបងប្អូនអាចច្រាមវាតិចតិចណាយើងដាក់ចូលកូរជាមួយទៅយើងដាក់ដុតហ្មងបានចាឥឡូវនេះយើងនឹងមានសម្រាប់ដុតនំប៉័ងចាសម្រាប់ដុតត្រេសម្រាប់ដុតនំប៉័ងនំប៉័ងចេកហ្នឹងគឺវាមានរូបរាងអញ្ចឹងហើយយើងនឹងចាក់ប្រេងឆាយើងណាប្រេងឆាយើងចូលទៅក្នុងនឹងប្រហែលជាកន្លះស្លាបព្រាបាយចាប៉ុន្តែយើងចាក់ហើយយើងនឹងយកណាប់កិនណា ចាកណ្ដាស់ជូតមាត់របស់យើងហ្នឹងដើម្បីយកមកលាបវាជុំវិញណាបាតនឹងជុំវិញគៀនៗហ្នឹងដើម្បីកុំឲ្យវាពេលដែលយើងចាក់ចេះយើងចូលទៅនំចេះយើងចូលទៅវាជាប់នៅពេលដែលវាឆ្អិនវាជាប់បាតណាចាខ្ញុំធ្វើអញ្ចឹងព្រោះអីអាត្រេនេះអាសម្រាប់ដុត non-stick គេហៅថាវាបាតវាអត់ជាប់ណាអញ្ចឹងខ្ញុំអត់ប្រើកណ្ដាស់ត្រាប់ពីក្រោមទេ ខ្ញុំប្រើតែដាក់ចាក់ប្រេងអញ្ចឹងហើយយើងយកវាលាបវាឲ្យជុំវិញមកនៅពេលដែលដុតឆ្អិនគឺវាអត់ជាប់ទេចាអញ្ចឹងប៉ុណ្ណឹងទៅគឺបានហើយយើងលាបប្រេងចូលអស់ហើយយើងនឹងចាក់ម្សៅចេកនេះចូលទៅក្នុងថាសហ្នឹងតែម្ដងចាឥឡូវនេះយើងចាប់ផ្ដើមចាក់ម្សៅយើងចូលតែម្ដងចា So right now we're gonna pour all the banana butters in ចា៎នៅត្រង់កន្លែងនេះខ្ញុំនឹងប្រើ spatula នេះដើម្បីគៀរទម្លាក់ឲ្យល្បាយចេកបានយើងនឹងឲ្យបានស្អាតចុះមកទាំងអស់ហ្នឹងចា៎យើងដាក់ទាំងអស់ចា៎ So I'm gonna use a spatula to scrape it's easier ចា៎ឥឡូវនេះបន្ទាប់ពីយើងដាក់វាចូលហើយយើងយក spatula ហ្នឹងបង្ក្រាបនឹងរៀបវា ឲ្យស្មើគ្នាទៅចា៎បានស្មើល្បាយហ្នឹងល្អហើយយើងលើកអុសបន្តិចតិចចឹងណាចា៎បន្តមកទៀតយើងនឹងយកវាទៅដុតនៅក្នុង oven ក្នុងកម្ដៅ 350 ក្នុងរយៈពេល 1 ម៉ោង So after this we're going to bring it to bake on 350 Fahrenheit for 1 hour ចា៎នៅក្នុងម៉ាស៊ីន oven ហ្នឹងគឺយើងត្រូវដាក់ bake ហើយយើងត្រូវបើកភ្លើងចង្ក្រានយើងចោលមុនប្រហែលជា 3 ទៅ 5 នាទីមុនពេលដែលយើងដាក់នំប៉័ងយើងចូលទៅដុតចាឥឡូវនេះបន្តពី 1 ម៉ោងក្រោយមកឥឡូវនំប៉័ងចេករបស់យើងបានចំអិនឆ្អិនរួចរាល់អស់ហើយហើយដោយដែលបងប្អូនបានឃើញអញ្ចឹងថានំប៉័ងចេករបស់យើងគឺឡើងបានស្អាតល្អមែនតើហើយក៏មានក្លិនក្រអូបឈ្ងុយឆ្ងប់ខ្លាំងណាស់ដែរចា After 1 hour of baking, now our banana bread is all done. It rises up really nicely and it smells super delicious. ឥឡូវនេះយើងទុកវាឲ្យត្រជាក់ប្រហែលជាកន្លះម៉ោងសិនមុននឹងយើងយកវាចេញពីក្នុងថាសហ្នឹងចា៎ So now just leave it cool down like this for about 30 minutes before you take it out from the tray. ឥឡូវនេះបន្ទាប់ពីកន្លះម៉ោងក្រោយមកនំប៉័ងរបស់យើងរាងត្រជាក់បន្តិចហើយយើងអាចចាក់វាចេញពីក្នុងថាសហ្នឹងបានហើយ ហើយវាមានភាពងាយស្រួលមែនតើបងប្អូនគឺវាអត់មានជាប់បាតជាប់អីទាំងអស់គឺចេញមករលោងស្អាតតែម្ដង After it cool down for 30 minutes now you can take it out from the pan ចា៎ឥឡូវនេះសម្រាប់ការបង្ហាញជូនពីរបៀបធ្វើនំប៉័ងចេករបស់យើងបានបណ្ដាលទីបញ្ចប់ហើយដែរហើយក៏សូមអរគុណដល់បងប្អូនទាំងអស់ដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ទីបញ្ចប់
សង្ឃឹមថាបងប្អូននឹងអាចចម្អិននំប៉័ងចេកបានយ៉ាងឆ្ងាញ់ពិសានៅផ្ទះដោយខ្លួនឯងបានជាពិសេសនៅពេលដែលបងប្អូននៅសល់ចេកទុំជ្រជុលនោះយើងអាចប្រមូលមកធ្វើជានំប៉័ងចេកបានចា៎ដូចជាខ្ញុំជាដើមឲ្យតែខ្ញុំសល់ចេកជ្រជុលនោះគឺខ្ញុំតែងតែប្រមូលយកមកធ្វើនំប៉័ងចេកហើយពីព្រោះអីផ្លែចេកកាលណាដែលវាទុំជ្រខ្លាំងគឺយើងញ៉ាំលែងកើតហើយក៏ប៉ុន្តែសម្រាប់នំប៉័ងចេកនេះគឺត្រូវការចេកទុំជ្របែបនេះយកមកធ្វើទៅមានរសជាតិឆ្ងាញ់ហើយមានក្លិនក្រអូបឈ្ងុយល្អដូច្នេះបើសិនជាបងប្អូននៅសល់ចេកទុំជ្រជោខ្លាំងបងប្អូនកុំបោះចោលយើងអាចយកមកធ្វើជានំប៉័ងចេកបែបនេះបានចា៎ជាចុងក្រោយក៏សូមជូនពរដល់បងប្អូនទាំងអស់ឲ្យមានសុខភាពល្អទាំងអស់គ្នាសន្យាថាជួបគ្នាជាថ្មីនៅក្នុងคลิปវីដេអូក្រោយៗទៀតជាមួយនឹងមុខម្ហូបថ្មីៗជាបន្តបន្តទៀតសូមអរគុណសូមជម្រាបលា